Okay, let's start second session with the Psalm chapter 103. បាទចាប់ដើមរៀនទី2ជាមួយគ្នាដោយចាប់ដើមនៅព្រះគម្ពីរទំនុកតម្កើងជំពូក103ខ19សូមបងប្អូនអានទាំងអស់គ្នាWe will see the history in this session. And okay, នឹងទៅសិក្សាអំពីប្រវត្តិសាស្ត្រនៅក្នុងមេរៀននេះ. We will compare human history with the Bible. នឹងអូខេនឹងទៅសិក្សាអំពីការប្រៀបធៀបពីប្រវត្តិសាស្ត្រនៃមនុស្សជាមួយនឹងព្រះគម្ពីរ. If the Bible is written by God, who is ruling the world, then we can find some consistency with Bible and the history. នឹងអូខេនៅពេលដែលយើងបានសិក្សាព្រះគម្ពីរអំពីព្រះបែបបានជាអ្នកនិពន្ធតែម្នាក់គត់នៅក្នុងព្រះគម្ពីរអ្នកនរអង្គនឹងឃើញថាតើអីដែលមានតំណែងតំណងរវាងព្រះគម្ពីរនិងផែនដី Because God created the world and he is ruling all of the world we can find some clue in the Bible God is ruling the history ដោយសារតែព្រះជាអ្នកបង្កើតផែនដីហើយព្រះអង្គគឺជាអ្នកដឹកនាំផែនដីអញ្ចឹងហើយ shorten okaySentence was so long, sorry. if we compare Bible and the history, we can find some clue. បើសិនជាអ្នកគ្នាប្រៀបធៀបព្រះគម្ពីរជាមួយនឹងប្រវត្តិសាស្ត្ររបស់មនុស្សគឺយើងរកឃើញនៅតម្រុយមួយចំនួន Because God is leading the history. ពីព្រោះព្រះគឺជាអ្នកដឹកនាំប្រវត្តិសាស្ត្រហ្នឹងឯង There are 260 nations.Over 260 nations in the world. កប៉ាល់ទៅនៅក្នុងផែនដីយើងទាំងមូលមានប្រទេសចំនួន260ប្រទេស. And God rules all the countries, all the universes. ព្រះអង្គគឺគ្រប់គ្រងទាំង260ប្រទេសហើយនិងផែនដីទាំងមូលនឹងតែម្ដង. And all individuals as well. សម្រាប់តែយើងរាល់គ្នានេះក៏ព្រះអង្គជាអ្នកដឹកនាំដែរ. Can you imagine? អ្នកខ្លះអាចសម័យបានអត់? Can you believe that? ជឿទេ? We need to check the evidence. យើងត្រូវទៅហៅមកភស្តុតាង.So Deuteronomy chapter 18 is saying like this. ជំនួយទាំងអស់គ្នាជំនួយនឹងព្រះគម្ពីរចោទយកថាចំពោះ18ខ21ដល់ខ22Bible is saying that there should be evidence if it's said by God. ព្រះគម្ពីរនិយាយថាត្រូវតែមានភស្តុតាងបើសិនជាទាំងអស់នឹងមានព្រះបន្ទូលដោយព្រះ It should be happen or come to pass following God's word. វាត្រូវតែមានការកើតឡើងដោយសារតែមានព្រះបន្ទូលរបស់ព្រះតែមានព្រះបន្ទូលរបស់ព្រះ Otherwise it's not said by God. បើមិនអញ្ចឹងទេគឺមិនមែនជាព្រះបន្ទូលរបស់ព្រះអង្គទេGod has left many evidences for us to see. កពិតព្រះអង្គបានបន្សល់ទុកនូវភស្តុតាងជាច្រើននៅលើផែនដីនេះដើម្បីឲ្យយើងបានឃើញ For us to believe God is ruling the world. ដើម្បីឲ្យយើងទទួលស្គាល់ថាព្រះអង្គនឹងហើយគឺជាអ្នកដឹកនាំនៃផែនដី So we will see the history from the beginning. តើឥឡូវទៅមើលពីប្រវត្តិនៃចាប់ដើមមុនបំផុត We can say human history is God's judgment and God's salvation.ប្រវត្តិសាស្ត្ររបស់មនុស្សគឺការជំនុំជម្រះរបស់ព្រះហើយនិងសេចក្តីសង្គ្រោះរបស់ព្រះ God is just ព្រះអង្គគឺទៀងត្រង់ And God has a justice ហើយព្រះអង្គយុត្តិធម៌ So God judges all men according to his work ហើយព្រះអង្គនឹងធ្វើការជំនុំជម្រះរាល់មនុស្សទាំងអស់អាស្រ័យទៅលើ When អាកប្បកិរិយារបស់គេ When people do something wrong I mean he commits sins ហើយបើសិនជាមនុស្សទាំងអស់នោះគាត់ប្រព្រឹត្តអំពើបាប When they are against God ហើយពួកគេប្រឆាំងជាមួយនឹងព្រះ God judges him ព្រះអង្គនឹងធ្វើការជំនុំជម្រះជាមួយគាត់ That's God's judgment នឹងឯងគឺជាសេចក្តីជំនុំជម្រះរបស់ព្រះ But in the same time God has love for man តែក្នុងពេលជាមួយគ្នានោះដែរគឺព្រះអង្គស្រឡាញ់មនុស្សរាល់គ្នា He wants to save us ព្រះអង្គចង់ជួយសង្គ្រោះយើងទាំងអស់គ្នា Even when we are against God ទោះបីជាយើងប្រឆាំងជាមួយព្រះអង្គក៏ដោយGod prepares the way of salvation. ព្រះអង្គបានរៀបចំផ្លូវមួយគឺសេចក្តីសង្គ្រោះ So God has two aspects in the same time. ព្រះអង្គគឺមាន2រូបភាពនៅក្នុងពេលតែមួយ So what shall we do?
Everyone will eventually face his judgment or his salvation. And God said like this. នៅក្នុងព្រះគម្ពីរកាឡាទី6ខ7សូមបងប្អូនបានអាន It's very simple. រឿងធម្មតា How man does what he sows will bring the result. អ្វីដែលមនុស្សធ្វើគឺនឹងបង្ហាញនូវលទ្ធផល It means God has to judge when man is against God. អញ្ចឹងព្រះអង្គនឹងជំរំជម្រះនៅពេលដែលមនុស្សប្រឆាំងនឹងព្រះអង្គ But if man is ready to be saved, បើសិនជាមនុស្សរៀបចំខ្លួនដើម្បីនឹងទទួលសេចក្តីសង្គ្រោះពីព្រះអង្គ Then God opened the way. នឹងព្រះអង្គនឹងបើកផ្លូវឲ្យយើងទាំងអស់គ្នា Way of salvation. ផ្លូវដែលទៅកាន់សេចក្តីសង្គ្រោះ That's what has happened so far in human history. នេះគឺជារឿងហើយដែលបានកើតឡើងនៅក្នុងប្រវត្តិសាស្ត្ររបស់មនុស្ស But many people has doubt inside him ប៉ុន្តែមនុស្សជាច្រើនមានមន្ទិលសង្ស័យទៅលើព្រះ That's like this ដូចជា Oh God is righteous but why doesn't God judge the people who is doing wicked thing ព្រះអង្គត្រឹមត្រូវប៉ុន្តែហេតុអីមិនព្រះអង្គមិនរករឿងមនុស្សដែលធ្វើអំពើអាក្រក់ Why do the wicked prosper and the righteous suffer ហេតុអីបែរមនុស្សអាក្រក់កាន់តែហេតុចម្រើនឡើងហើយមនុស្សល្អកាន់តែយ៉ាប់ទៅBut you have to understand God's mind very well. តែអ្នកអត់ខ្ញុំត្រូវយល់ពីព្រះអង្គ This Ecclesiastes chapter 8. ឥឡូវយើងមើលនៅក្នុងព្រះគម្ពីរសាសនាចំពោះ8ខ11ទាំងអស់គ្នា It's saying like this. តោះណាដោយអ្នកប្រាជ្ញាតើអ្នកណាចេះកាត់ស្រាយនៃសេចក្តីអ្វីៗប្រាជ្ញារបស់មនុស្សមិនមែនធ្វើឲ្យទឹកមុខគេផុលផងដែរហើយទឹកមុខរឹងរបស់គេនឹងផ្លាស់ប្រែដែរGod is just. ព្រះអង្គគឺយុត្តិធម៌ទៀងត្រង់ I can say 100% just. គឺ 100% ទៀងត្រង់ There's nothing unfair. មានអីដែលមិនយុត្តិធម៌ទេ But God's action. ប៉ុន្តែអំពើរបស់ទ្រង់ looks not so speedy in man's view. ប៉ុន្តែក្នុងកែវភ្នែករបស់យើងជាមនុស្សអត់ឃើញព្រះអង្គល្អទេ Because concept of time is different. ដោយសារតែគំនិតនៃរយៈពេលរបស់ព្រះនិងមនុស្សគឺខុសគ្នា There should be sentence punishment for every work កពតទៅគឺត្រូវតែជំរំជលះនឹងដែរដាក់ទោសសម្រាប់អ្នកដែលអាក្រក់ So American historian Charles Bird is said like this អ្នកស្រាវជ្រាវប្រវត្តិសាស្ត្រអាមេរិកម្នាក់គាត់ទៅនិយាយថា The mills of God grind slowly រោងចក្ររបស់ព្រះអង្គគឺកិនយឺតយឺតទេWhich means his judgment is sometimes looks slow. ប៉ុន្តែហាក់បីដូចជាការកាត់ទោសរបស់ព្រះអង្គទៅកាន់មនុស្សគឺប្រើពេលយូរ But they grind exceedingly small. បើនិយាយអំពីរោងចក្រវិញគឺកិនយឺតប៉ុន្តែកិនល្អិតល្អិតមែនទែន Which means he will judge everything. ជំនឿនៃថាការដែលព្រះអង្គជំរំជម្រះយើងគឺជំរំជម្រះល្អិតល្អិតមែនទែនSometimes people think in this world wicked people live more happily. នៅក្នុងផែនដីយើងដែលយើងរស់នៅរាល់ថ្ងៃយើងឃើញថាមនុស្សដែលមិនល្អនឹងមានជាងយើង And sometimes believers have more difficulty in this world. សូម្បីតែអ្នកជឿព្រះពេលខ្លះលំបាកជាងអ្នកដែលអត់ជឿព្រះទៀត But God is seeing that. ប៉ុន្តែព្រះអង្គឃើញAnd he's saying like this. ហើយនៅក្នុងព្រះគម្ពីរយ៉ូបចំព ুক 21 ខ 13 សូមបងប្អូនអានទាំងអស់គ្នារាល់ថ្ងៃរាល់តែថ្ងៃគេតែងបងអង្គពេលទៅដែលអ្វីៗដែលគេពេញចិត្តហើយក្នុងពុយរំពេចគេចោះទៅឯឋានឃុំប្រលឹងមនុស្សស្លាប់ They will go down to the grave in a moment. ពួកគេនឹងទៅឋាននរកមួយរំពេច This world is not all. Yes. This world is not all.ចាំបានថានៅលើផែនដីមិនមែនធំផែនដីនឹងទេ God's judgment God's way is much higher than man's view ការជំរំជម្រះរបស់ព្រះអង្គក្នុងការគិតរបស់ព្រះអង្គគឺធំជាងនឹងធំជាងការគិតរបស់មនុស្ស If you know God through Bible then you can get clear answer why God
how God judges and how God saves people. នៅពេលដែលយើងបានស្គាល់ព្រះគម្ពីរយើងនឹងដឹងថាតើព្រះអង្គជំនុំជម្រះមនុស្សម៉េចហើយតើព្រះអង្គសង្គ្រោះមនុស្សបែបម៉េច. So we will see how God works throughout human history. តើឡើយយើងទៅមើលទាំងអស់គ្នាថាតើព្រះអង្គធ្វើការអ្វីខ្លះជាមួយនឹងមនុស្សនៅក្នុងប្រវត្តិរបស់មនុស្ស. God declared the beginning from the God declared the beginning of the world, beginning of the history in the Bible. ព្រះអង្គគឺជាអ្នកប្រកាសថាព្រះអង្គគឺជាអ្នកចាប់ផ្ដើមនៃប្រវត្តិសាស្ត្រ. And Genesis is the book which is explaining how this world is started. ហើយនៅក្នុងគម្ពីរលោកុបាទបញ្ជាក់យ៉ាងច្បាស់ថាតើផែនដីចាប់ផ្ដើមដោយរបៀបម៉េច? Do you know where is the place where is the place of for the first man, Adam? អ្នកអរគ្នាដឹងថាតើអាដាមកើតឡើងនៅកន្លែងណានៅផែនដីអត់? Genesis chapter 2 is saying about that place. ឥឡូវយើងទៅមើលពីទីតាំងនោះនៅក្នុងព្រះគម្ពីរលោកុបាទចំពោះ2ខ8ដល់ខ9. Let's read it together. តើយើងអានជាមួយនឹងគ្នា. ព្រួយព្រះយេហូវ៉ាដ៏ជាព្រះទ្រង់ធ្វើសួនច្បារមួយនៅស្រុកអេដែនទិសខាងកើតក៏ដាក់មនុស្សដែលទ្រង់បានសួនធ្វើឲ្យនៅទីនោះ.ព្រះយេហូវ៉ាដ៏ជាព្រះទ្រង់ក៏ធ្វើឲ្យដីដុះគ្រប់ទាំងដើមឈើដែលគួរពេចពិលរមិលមើលហើយសម្រាប់ជាអាហារផងក៏ដាំដើមជីវិតនិងដើមសម្រាប់ដឹងខុសត្រូវនៅកណ្ដាលសួនច្បារនោះដែរ. There was Garden of Eden. Yes. Garden of Eden. There was Garden of Eden. នេះគឺជាសួនច្បារអេដែន. And there lived Adam and Eve. ហើយព្រះអង្គបានទុកអាដាមហើយនិងអេវ៉ានៅក្នុងសួនអេដែនហ្នឹង. They were the first man. គេគឺជាបុរសមនុស្សទី1នៅលើផែនដី. And in the midst of the garden there was a tree of the knowledge. កណ្ដាលនៃសួនច្បារនោះគឺមានដើមមួយឈ្មោះថាដើមដឹងខុសត្រូវ. Many people are misunderstanding about this tree of the knowledge. មនុស្សច្រើនយល់ច្រឡំពីដើមឈើមួយនេះ. People misunderstand the God's will and God's plan. មនុស្សច្រើនយល់ច្រឡំអំពីផែនការរបស់ព្រះអង្គហើយនឹងអ្វីដែលព្រះអង្គចង់ធ្វើ. They are saying like this.Why did God put that tree in the Garden of Eden? ពួកគេឆ្ងល់ថាហេតុអីបានព្រះអង្គទុកអាដាមឈើម្ដាមលើកដាលសួនច្បារមួយហ្នឹង? He knew Adam eat that fruit. Why he put that tree? ព្រះអង្គដឹងមុនហើយថាអាដាមនឹងហូបអាផ្លែដើមខុសត្រូវហ្នឹង. ហេតុអីបានព្រះអង្គទុកអាដាមនៅលើកដាលសួនច្បារមួយហ្នឹង? And they think God is weird. ហើយគេថាព្រះអង្គចម្លែក. But please remember that God does not create that tree of knowledge for man's failure. កពតើព្រះអង្គបង្កើតដើមឈើមួយហ្នឹងមិនមែនដោយមិនដើម្បីតែមនុស្សទេមិនមែនដើម្បីមនុស្សទេ. God created man as a partner. ព្រះអង្គបង្កើតមនុស្សសម្រាប់ដៃគូក្នុងការធ្វើការជាមួយនឹងព្រះអង្គសម្រាប់ To share his love. ដើម្បីចែករំលែកក្តីស្រឡាញ់. So he allows free will to man. អញ្ចឹងហើយបានព្រះអង្គឲ្យការសម្រេចចិត្តThat means human being has a will to love God or follow the Satan's word. អញ្ចឹងហើយបានមនុស្សមានការសម្រេចចិត្តក្នុងការដើរតាមព្រះអង្គ. God did not create man as a robot. As a robot. ព្រះអង្គអត់បង្កើតមនុស្សឲ្យទៅជារ៉ូបូតទេ. មនុស្សយន្ត. Do you think you can love with robot? អ្នកអរគ្នាគិតថាអ្នកអរគ្នាអាចស្រឡាញ់ជាមួយនឹងមនុស្សយន្តទេ? If one robot come to you and saying I love you. Hai bosan chi mean manuh yon da mok kan nae okne tha khnyom salai nea khnyom salai nea. Then do you feel love with the robot? Nae okne mean aram tha nae okne totu sai salai pi a manuh yon nang ot. No. Ot te. Love should be two way flow. Sai salai khư thau teu hai mao. I mean give and take. Teu hai mao. That's why God gave Adam and Eve everything in the Garden of Eden, but he want to have one condition. ប៉ុន្តែព្រះអង្គបានប្រកបគ្រប់យ៉ាងទាំងអស់នៅក្នុងសួនអេដាមទៅអាដាមហើយនិងអេវ៉ាប៉ុន្តែព្រះអង្គមានលក្ខខណ្ឌមួយ. That to show love, obedience to God. ដើម្បីឲ្យមនុស្សបង្ហាញសេចក្តីស្រឡាញ់និងសេចក្តីគោរពទៅកាន់ព្រះអង្គ. So God said to Adam, "Do not eat that fruit." ព្រះអង្គមានបន្ទូលទៅកាន់អាដាមថាកុំបរិភោគដើមឈើមួយនេះ. Once you eat that fruit, you will die. បើសិនជាអ្នកឯងបើអ្នកឯងបរិភោគផ្លែឈើហ្នឹងអ្នកឯងនឹងស្លាប់. But Adam, he ate the fruit. ប៉ុន្តែអាដាមញ៉ាំផ្លែឈើមួយហ្នឹង.
Do you think he's good or bad? អ្នកអត់គេគិតថាអាដាមល្អឬក៏មិនល្អ? It's like this, you know. Father gave 20 apples to his son. ឧទាហរណ៍ថាលោកឪពុកផ្ដល់ផ្លែប៉ោម20ទៅកូនប្រុសរបស់គាត់. And father said to his son, "Oh, baby, please give me one apple." ហើយគាត់និយាយទៅកាន់កូនថាសុំផ្លែប៉ោមមួយបានអត់. Do you think this boy should give apple to father or not? តើអ្នកថាកូននឹងឲ្យផ្លែប៉ោមទៅប៉ាអត់? He should give one apple, right? គាត់តែឲ្យត្រូវទេ. That's good son. នឹងកូនល្អ. But if the son does not want to give any apple to his father? បើសិនជាកូនអត់ចង់ឲ្យផ្លែប៉ោមទៅប៉ាប៉ាទេ? Then father will be very sad, right? អូប៉ាប៉ានឹង sad. អត់សប្បាយចិត្ត. So Adam rejected God's love. មានន័យថា He just followed Satan's word. មានន័យថាអាដាមមិនគោរពតាមការបញ្ជារបស់ព្រះអង្គទេ. គាត់ដើរតាមចិត្តរបស់ខ្លួនឯង. As God already said to Adam, they were cast out from the garden of Eden. ព្រះអង្គបានបញ្ជាក់រួចទៅហើយព្រះអង្គនឹងដេញពួកគេចេញពីសួនអេដាន. But please think about that. សូមគិតទាំងអស់គ្នា. God said to Adam, "You will die if you eat the fruit." ព្រះអង្គបាននិយាយជាមួយនឹងអេដាមថាបើសិនជាអ្នកឯងហូបផ្លែឈើនោះអ្នកឯងនឹងស្លាប់. But in the Bible, if you see the Bible, Adam has lived until 930 years old. ប៉ុន្តែបងប្អូនខ្ញុំនៅក្នុងព្រះគម្ពីរអាដាមមានជីវិតរហូតដល់អាយុ930ឆ្នាំ. Then what happened to the God's word? ហើយបងនិយាយថាម៉េចបងប្អូនថាស្លាប់ហើយនៅមានរហូតដល់930ឆ្នាំ. You remember that God created man as a image of God. ណែចាំមេរៀនមុនយើងរៀនអំពីព្រះបង្កើតមនុស្សឲ្យដូចរូបអង្គទ្រង់. That is the spirit. គឺវិញ្ញាណរបស់យើង.Yep. Let's assume this is Adam, and inside there is his spirit. ឥឡូវយើងឧបកិច្ចថារូបនេះគឺជារូបអាដាមហើយរូបសពផុសហ្នឹងគឺជាវិញ្ញាណ. When Adam ate the fruit, his spirit died. មានន័យថានៅពេលដែលអាដាមហូបផ្លែឈើដឹងខុសត្រូវនោះគឺវិញ្ញាណរបស់អាដាមបានស្លាប់ហើយ. Which means now there is no more God's image because spirit has died. មានន័យថានៅក្នុងរាងកាយរបស់អាដាមរូបដូចអង្គរូបអង្គទ្រង់នៅក្នុងរាងកាយរបស់អាដាមនឹងគឺស្លាប់ហើយ. Death of spirit means disconnection between God and man. សេចក្តីស្លាប់របស់វិញ្ញាណមានន័យថាការដាច់ញែកចេញពីព្រះ. Adam and Eve broke the commandments with God. អាដាមហើយនិងអេវ៉ាបានធ្វើខុសចំពោះនឹងព្រះ. They are kicked out from the garden of Eden. ព្រះអង្គបានដេញពួកគេចេញពីសួនអេដែន.And Garden of Eden was created for Adam and Eve, right? យើងដឹងហើយថាសួនអេដិនគឺបង្កើតឡើងគឥសម្រាប់ពីរនាក់ហ្នឹងឯង. Now it's useless. ឥឡូវអត់មានន័យអីទៀតទេ. So God sent the garden down under the ground. ឥឡូវព្រះអង្គដាក់ឲ្យសួនច្បារហ្នឹងនៅក្រោមដីទៀត. So Ezekiel chapter 31 is saying about that. ឥឡូវយើងមើលនៅក្នុងព្រះគម្ពីរអេសេគៀលជំពូក31ខ18. ដូច្នេះតើឯងប្រៀបផ្ទឹមនឹងសិរីល្អហើយសន្តានខ្ពស់របស់ដើមណាក្នុងអស់ទាំងដើមឈើនៅអេដែននោះទោះបើយ៉ាងណាក៏ដោយគង់តែឯងនឹងត្រូវចុះទៅឯទីទាបបំផុតក្នុងផែនដីជាមួយនឹងពួកដើមឈើដែលនៅអេដែនទាំងប៉ុន្មានដែរឯងនឹងដេកនៅក្នុងពួកអ្នកដែលមិនកាត់ស្បែកជាមួយនឹងអ្នកដែលត្រូវស្លាប់ដោយសារនេះឯងគឺជាផារ៉ោននិងពួកកកកញរបស់វាផងនេះជាប្រាប់បន្ទូលនៃព្រះអម្ចាស់យេស៊ូវ៉ា. Garden of Eden is brought down to underground. គឺព្រះអម្ចាស់យោសួនអេដិនចុះទៅក្នុងក្រោមដី. We have to check is really true or not. ឥឡូវយើងទៅមើលទាំងអស់គ្នា. With the evidence. ប៉ិតឬក៏មិនប៉ិតរកផុសតាងថាតើសួននឹងពិតជានៅក្រោមដីមែនអត់. You know, modern science is now make it possible.To see underground. ឥឡូវវិច័យបញ្ជាវិច័យវិជាបច្ចុប្បន្ននេះយើងអាចហៅឃើញនឹងអាចមើលឃើញតាមអ្វីនៅខាងក្រោមដីបាន. Let's see about Garden of Eden. ឥឡូវយើងទៅមើល. Bible says there were four rivers in the Garden of Eden. នៅក្នុងព្រះគម្ពីរបានចែងថានៅក្នុងសួនអេដែនមានទន្លេ4. Let's read it together. តើយើងអានជាមួយនឹងគ្នា. មានទន្លេ1ហូរចេញពីស្រុកអេដែនមកស្រោចសួនច្បារនោះ.
រួយហូបែកពីនោះទៅជា4មុខទី1ឈ្មោះពីសុនជាទន្លេដែលហូបព័ទ្ធស្រុកហារវិតដែលមានមាសមាសដែលមានពីស្រុកនោះជាមាសយ៉ាងល្អក៏មានទាំងទី2គឺគីហ៊ុនគឺជាទន្លេដែលហូបព័ទ្ធស្រុកគូទី3ឈ្មោះអាសើគឺ There were 4 rivers and the names of rivers were written in the Bible ទាំងអស់មាន4ទន្លេហើយទន្លេឈ្មោះនីមួយៗគឺបានសរសេរយ៉ាងច្បាស់នៅក្នុងព្រះគម្ពីរ Pishon, Gihon, Hittekel, Euphrates Pishon, Gihon, Hittekel and Euphrates You know, Old Testament was written by Hebrew and New Testament in Greek អញ្ចឹងនៅក្នុងព្រះគម្ពីរសញ្ញាចាស់គឺបានសរសេរទៅដោយជនជាតិ Hebrew ហើយសញ្ញាថ្មីសរសេរដោយជនជាតិ Greek Yeah. And if you see the English Bible then you can see third and fourth river are Tigris and Euphrates ហើយបើយើងមើលនៅព្រះគម្ពីរជាភាសាអង់គ្លេសទន្លេទី3និងទន្លេទី4គឺកំពុងតែហូរនៅភាគខាងបច្ចឹមបូព៌ា You see third and fourth river are flowing at the moment in the Middle East ឥឡូវហ្នឹងគឺទន្លេទី3ឈ្មោះទី3និងទី4មិញហ្នឹងគឺកំពុងតែហូរមានមែនតើនៅតំបន់បច្ចឹមបូព៌ានៅលើផែនដី You know Korea is here and Cambodia is there អូខេមើលប្រទេសកម្ពុជានៅនេះហើយប្រទេសកូរ៉េនៅនោះ And the place of Garden of Eden is there ហើយសួនច្បារ Eden គឺពិតជាមាននៅលើផែនដីមែន You see there are the two rivers are flowing at the moment Tigris and Euphrates បច្ចុប្បន្ននេះមានទន្លេពីរកំពុងតែហូរគឺឈ្មោះថា Tigris ហើយនឹង Euphrates And here is the place of Garden of Eden. Hey, អាកន្លែងពណ៌ក្រហមដែលគាត់បង្ហាញហ្នឹងគឺជាទីតាំងរបស់សួនឯដែន. This is the Tigris River. នេះគឺជាទន្លេ Tigris. And this is Euphrates. នេះគឺជាទន្លេ Euphrates. Then where is the first river and second river? យើងមិននិយាយថា4ទន្លេឥឡូវឃើញតែ2ហ្នឹងណា2ទៀត. You know, scientists and archaeologists, they are trying to find some clue. កប៉ាល់តើអ្នកវិទ្យាសាស្ត្រហើយនិងអ្នកសិក្សាបុរាណវិទ្យាកំពុងតែស្វែងរកភស្តុតាង And with the developed science and technology they could found some clues ជាមួយនឹងបច្ចេកវិទ្យាដ៏ទំនើបនៅពេលបច្ចុប្បន្ននេះពួកគេអាចរកពីតម្រុយនៃការពិតបាន They took a picture of the underground ពួកគេបានថតរូបភាពនៅខាងក្រោមផែនដី And they have found two rivers គេហៅឃើញទន្លេពីរទៀតដែលអត់កំពុងតែហូរនឹងតែគេហៅឃើញពីរទៀតនៅក្រោមដី Lost two rivers ដែលយើងអត់ឃើញនៅលើដីហ្នឹងNow space shuttle they can found what is under the ground. ឥឡូវនេះយើង space shuttle the you know space shuttle taking photos something. កប៉ាល់ទៅនៅលើអាកាសនឹងមានដែលគេអាចថតដែលគេអាចថតរូបភាពឃើញអ្វីដែលនៅក្រោមដីបាន So you can see some video clip. ឥឡូវយើងទៅមើលវីដេអូជាមួយគ្នា About Garden of Eden.អំពីទន្លេនៅសួនឯដែន이들모래언덕은수천톤의모래로이루어져있습니다바람에날린작은모래가루는가장낭만적이고영원한사막의이미지를연출해내는데요반쯤얼어붙은바다가바람에의해끝없이물결치는것같죠정말놀라운것이죠광활한고요함이우리를압도합니다영원성이있죠이곳에서는아무것도변하지않는다고믿게되지만그것은환상에불과합니다이모래바다아래에는놀라운비밀이놓여있습니다1981년모래사막 225km 상공에서우주왕복선콜롬비아호는이사막을내려다보고특수사진촬영을했습니다그결과는정말놀랄만한것이었습니다저기에선촬영은평평하고황폐한넓은모래면대신산과강계곡을드러냈습니다사막의표면에서불과몇미터아래에숨겨진세상을폭로한것입니다
모래층을 면밀히 조사한 결과 사하라 사막이 산대 푸른 강구와 초원을 가진 비옥한 사바나 지역이었음이 드러났습니다. 세월이 흐르면서 지구 기후의 작은 변화가 생명을 시들고 죽게 만든 거죠. 우리는 사막이 영원하다고 생각하지만 사실 사막은 끊임없이 변화하고 있습니다. The production of crude oil in the Middle East is huge. ការផលិតនៃប្រេងនៅប្រចាំបូព៌ានៅប្រទេសប្រចាំបូព៌ានគឺធំមានសក្តានុពលមែនតើ Why is it in the Middle East? ហេតុអីបាននៅប្រចាំបូព៌ា You know there are many deserts. ក៏ប៉ុន្តែមានវាលសមុទ្រខ្សាច់ច្រើននៅលើផែនដីហ្នឹង Do you think how come petroleum is formed in the desert area? ហេតុអីបានអ្នកអរគេគិតថាហេតុអីបានជាប្រេងអាចបង្កើតបាននៅនឹងតំបន់វាលខ្សាច់You know, petroleum is formed with organic rich sediment. Capital, brain, គឺវាមាន brain ដែលបានផលិតឡើងហ្នឹងគឺវាមានសារធាតុសំខាន់មកគឺមកពីមានដីដបាប់ Which means in all the times there were lots of plants and lots of animals and now they were all went down to the ground. Capital ដោយសារតែយូរលង់ណាស់មកហើយមានសត្វមានរុក្ខជាតិតែឥឡូវហ្នឹងពួកគេទៅក្រោមដីអស់ហើយ It's like this.All plants and animals went down and it became the crude oil. អត់ទាំងអស់នឹងវាចូលទៅក្រោមដីទៅវាបានផលិតទៅជាប្រេង That means in that place there were lots of animals which means Garden of Eden was there. ចាំមានន័យថាតំបន់នោះគឺមានសត្វមានរុក្ខជាតិច្រើនចឹងហើយបានបញ្ជាក់ថាទីនោះហើយប្រហែលជាប្រកបណាស់ជាសួនអេដិន We can see Garden of Eden is really trueAnd Bible is true. ឥឡូវយើងដឹងហើយថាសួនអេដិនពិតជាកត់ជាមានមែនហើយព្រះគម្ពីរគឺនិយាយជាស្គ្រីបពិត But sadly in Garden of Eden Adam and Eve disobeyed God's word. តើអ្វីដែលគួរឲ្យសោកស្ដាយនោះអាដាមហើយនិងអេវ៉ាអត់ស្ដាប់បង្គាប់ព្រះ So they were cast out from the Garden of Eden. អង្គដេញពួកគេចេញពីសួន And they started to bear their children and people were getting more and more. ហើយពួកគេចាប់ផ្ដើមមានកូនហើយកូនកើតបន្តបន្តច្រើនទៅច្រើនទៅ And imagine how were people after Adam how were people ឥឡូវយើងគិតមើលទាំងអស់គ្នាថាបន្ទាប់ពីអាដាមមនុស្សទាំងអស់នោះបែបម៉េច They were descendants of Adam who were kicked out by God ពួកគេគឺជាក្រុមមនុស្សដែលព្រះអង្គបានបណ្ដេញចេញ They should try to restore relationship with God កាប់តើពួកគេគួរតែស្រោចស្រង់នៅសម្ព័ន្ធភាពជាមួយនឹងព្រះអង្គBut unfortunately, they just decided to go their own way. ប៉ុន្តែពួកគេសម្រេចចិត្តថាពួកគេដើរផ្លូវខ្លួនឯង They just tried to commit sin and they just tried to enjoy this world. ពួកគេមួយថ្ងៃប្រព្រឹត្តតែអំពើបាបហើយសប្បាយជាមួយនឹងកិច្ចការអ្វីដែលពួកគេធ្វើ They didn't have an interest to get good relationship with God. ពួកគេអត់មានការគិតថានឹងចងសម្ព័ន្ធភាពជាមួយព្រះអង្គម្ដងទៀតទេ And the whole world was filled with sins. ហើយពិភពលោកពោពេញទៅដោយសេចក្តីនិងអំពើបាប In Genesis chapter 6នៅក្នុងព្រះគម្ពីរលោកុត្តរចំពោះ6ខ5និងខ8ព្រះយេហូវ៉ាទ្រង់ឃើញថាការខុសរបស់មនុស្សបានចម្រើនជាច្រើនឡើងនៅផែនដីហើយអស់ទាំងគំនិតក្នុងចិត្តគេក៏សុទ្ធតែអាក្រក់ចនិចដូច្នោះនោះព្រះយេហូវ៉ាទ្រង់ស្ដាយដែលបានបង្កើតមនុស្សមកនៅលើផែនដីហើយទ្រង់មានព្រះហឫទ័យព្រួយរួចព្រះយេហូវ៉ាទ្រង់មានបន្ទូលថាអញនឹងលុបមនុស្សដែលអញបានបង្កើតមកឲ្យសូន្យបាត់ពីផែនដីចេញចាប់តាំងពីមនុស្សរហូតដល់សត្វជើង4និងសត្វហើរលើអាកាសផងត្បិតអញស្ដាយនឹងអនឹងបង្កើតគេមកប៉ុន្តែណូអេបានប្រកបដោយព្រះគុណនៅចំពោះព្រះយេហូវ៉ាវិញ They just enjoyed and committed sins which God really doesn't like ពួកគេសប្បាយហើយពួកគេបង្កើតតែអំពើបាបហើយពួកគេអត់មាននឹកឃើញព្រះអង្គទេ That's why God decided to judge the people sweeping away them
អញ្ចឹងព្រះអង្គសម្រេចគេថាត្រូវតែជំរុញជំរះនឹងកាត់ទោសមនុស្សនៅលើផែនដីនេះ And God is plan to start the world again ហើយព្រះអង្គមានគំនិតថានឹងចង់ចាប់ផ្ដើមពិភពលោកថ្មីមួយទៀត You know God is long suffering ព្រះអង្គពិបាកចិត្ត But he will not endure forever ប៉ុន្តែមិនជារដាប់ទេ If man do not repent he has to judge ហើយបើសិនជាមនុស្សនៅលើផែនដីមិនស្ដាប់បង្គាប់ព្រះអង្គទេព្រះអង្គត្រូវតែជំរុញទៅជាមួយមនុស្ស In the age of Noah there should be hundreds million people នៅក្នុងយុគកាលរបស់ Noah គួរតែមានមនុស្ស100លាននាក់រស់នៅ But only Noah got grace in the eyes of the Lord ប៉ុន្តែមានតែ Noah ម្នាក់គត់ដែលព្រះអង្គឃើញពីសេចក្ដីពិតនឹង Have you ever heard about Noah's ark អ្នកអរគេដែលលើអំពីទូករបស់ Noah ទេ God ordered Noah to build the ark កាលពីទៅព្រះអង្គជាអ្នកបញ្ជាឲ្យ Noah បង And let it rain for 40 days ហើយឲ្យមានភ្លៀងធ្លាក់រហូតដល់40យប់40ថ្ងៃ And this is the story ហើយនេះគឺជារឿងហើយដែលបានកើតឡើងនៅក្នុងព្រះគម្ពីរលោកុបតចំពោះ6ខ14ដល់ខ15ចូលឯងយកឈើម៉ៃសាក់ធ្វើជាទូកធំសម្រាប់ឯងត្រូវឲ្យធ្វើបន្ទប់នៅក្នុងទូកនោះហើយពោជាប់ទាំងខាងក្នុងខាងក្រៅត្រូវឲ្យឯងធ្វើយ៉ាងដូចនេះគឺបណ្ដោយ300ហត្ថទទឹង50ហត្ថហើយកម្ពស់30ហត្ថ God ordered Noah with the specific size and with the specific raw materials ព្រះអង្គបានបញ្ជាឲ្យ Noah ធ្វើទៅតាមកម្រិតជាក់លាក់ដែលព្រះអង្គបានបង្គាប់បញ្ជា It's very very big ark ធំមែនទែន The lengths were more than 100 meters សម្រាប់តែប្រវែងបណ្ដោយនេះគឺមានប្រវែង135ម៉ែត្រ It's bigger than the soccer stadium ធំជាងតារាងបាល់ទាត់ទៀតអ្នកនរគ្នា Yeah it was very very big it's impossible to build it with Noah's idea បើសិនជាយើងគិតអំពីគំនិតរបស់ Noah មនុស្សឯងគ្មានគំនិតគិតអាចសាងសង់បានទេ And God gave judgment to the world ព្រះអង្គគឺចង់ធ្វើសេចក្តីកាត់ទោសជាមួយនឹងមនុស្សនៅក្នុងព្រះគម្ពីរលោកុបតចំពោះ6ខ19និង22ឯត្រង់អស់ទាំងសាច់ដែលមានជីវិតទាំងឡាយនោះចូលឯងនាំយកមួយគូមួយគូទាំងឈ្មោលទាំងញីគ្រប់តែពូជចូលទៅក្នុងទូកឲ្យមានរួចជីវិតជាមួយនឹងឯងផងណូអេក៏ធ្វើដូច្នោះហើយគ្រប់ទាំងសេចក្តីដែលព្រះបានបង្គាប់ក៏ធ្វើបានសម្រេចទាំងអស់ Yep and Noah followed God's word and Noah built the ark ណូអេស្ដាប់បង្គាប់ព្រះអង្គហើយបានកសាងទូកដ៏ធំមួយនោះAnd he and his family were saved on the ark. Noah and his family were saved on the ark. Then how about the other people? When Noah built the ark, he also preached God's gospel. To save the people from the flood.Noah shouted to the people, "Please ride on the ark." Noah ប្រាប់ទៅមនុស្សថា មក មកចូលក្នុងទូក But no one was saved except Noah's family. ចូលក្នុងទូកទេក្រៅពីគ្រួសាររបស់ Noah. Why? ហេតុអី? God gave opportunity to the people, but they rejected God's salvation. ព្រះអង្គឲ្យឱកាសទៅពួកគេហើយប៉ុន្តែពួកគេបដិសេធ Because they just want to follow their thinking and their own idea. ពួកមនុស្សជាច្រើនគាត់ចូលចិត្តដើរតាមគំនិតខ្លួនឯង They just want to stick on their way of life. ពួកគេចង់ដើរទៅតាមផ្លូវដែលពួកគេបានកំណត់រួចទៅហើយ And what happened to them? ឥឡូវគិតមើលពួកគេមានរឿងអីកើតឡើង When started to fall down. ភ្លៀងចាប់ផ្ដើមធ្លាក់ហើយ Resurrected the Genesis chapter 7. ឥឡូវយើងមើលព្រះគម្ពីរលោកុបតចំពោះ7ខ11ដល់ខ12គឺនៅឆ្នាំ600ក្នុងអាយុនៅអេក្នុងថ្ងៃ17ខែទី2ថ្ងៃនោះឯងគ្រប់អស់ទាំងរុនទឹកនៅទីជំរៅធំក៏ធ្លាយហើយទ្វារទំនប់នៅលើមេឃក៏ត្រូវបាក់ចេញហើយភ្លៀងធ្លាក់មកលើផែនដី40យប់40ថ្ងៃ It rained for 40 days and nights ភ្លៀងធ្លាក់ជាប់គ្នា40យប់40ថ្ងៃ Wow so all flesh died មនុស្សទាំងអស់ស
slap. And yep, and please read it together. ឥឡូវយើងអានជាមួយគ្នានៅលើកំបុតចម្ពោះ7ខ21គប់ទាំងសាច់ដែលកម្រើកនៅផែនដីទោះទាំងសត្វហែលសត្វស្រុកសត្វព្រៃហើយគ្រប់ទាំងសត្វដែលលូនវានៅដីនិងមនុស្សក៏ស្លាប់ទាំងអស់ដែរ Yep. That's what happened in Noah's in Noah's flood. Let's see some video clip which is describing Noah's flood. ឥឡូវទាំងអស់នេះគឺកាត់ឡើងនៅជំនាន Noah's family. នោះទាំងអស់ត្រូវបានស្លាប់លើកលែងតែគ្រួសាររបស់លោកណូអេ They should have get on the ark. ពួកគេគួរណាស់តែឡើងទៅលើទូក But did not. ប៉ុន្តែអត់ទៅសោះ Did you see that amazing scene? All animals were coming to the ark. អ្នកអត់ឃើញទេសត្វគ្រប់ប្រភេទទាំងអស់គឺឡើងទៅក្នុងទូក Even they were watching the animals are coming to the ark. They do not want to get on the ark.ទោះបីជាពួកគេឃើញថាសត្វទាំងអស់មកគូមកគូឡើងចូលក្នុងទូកក៏ដោយពួកគេព្រមឡើងចូលទូកតាមទេ These days also there are people who do not want to believe Bible even they are seeing the evidence which is said by God បច្ចុប្បន្ននេះក៏មានមនុស្សជាច្រើនគិតដូចមនុស្សជំនាន់នឹងដែរទោះបីជាពួកគេឃើញធៀបឃើញភស្តុតាងពិតៗនៅក្នុងព្រះគម្ពីរក៏ដោយ People do not want toListen God's warning. មនុស្សអត់ចូលចិត្តស្ដាប់ព្រះបន្ទូលរបស់ព្រះទេ Like the people in the Noah's age, people are laughing at God's warning. ដូចស្តៀងជាមួយនឹងប្រជាជនដែលរស់នៅក្នុងសម័យនោះអីដែរអត់ព្រមស្ដាប់ព្រះបន្ទូលព្រះអង្គសោះ You know, we have to listen God's word carefully. អញ្ចឹងហើយបងអរគ្នាត្រូវតែស្ដាប់ព្រះបន្ទូលព្រះអង្គដោយយកចិត្តទុកដាក់ When the ark was ready and Noah and his family was entered the ark,God closed the door. នៅពេលដែលការសាងសង់ទូកនោះរួចរាល់គ្រួសាររបស់ណូអេចូលទៅក្នុងទូកសត្វចូលទៅក្នុងទូកព្រះអង្គជាអ្នកបិទទ្វារទូក And that door never opened again. ហើយទ្វារនោះគឺមិនអាចបើកបានទេ As I mentioned, nobody entered the ark. ដូចខ្ញុំបាននិយាយមុននឹងចឹងអត់មានមនុស្សផ្សេងក្រៅពីគ្រួសារណូអេចូលក្នុងទូកទេ Because there had been no waiting until Noah's ark.ពីព្រោះអីតាំងពីមុនការធ្វើទូកនោះអត់មានភ្លៀងទេមានតែគេជឿទេ That's why people could not believe rain will come អញ្ចឹងឯងមនុស្សអត់គិតថាមិនក៏មានភ្លៀងអត់ជឿ Because they do not want to believe which is different from their own idea ពីព្រោះអីពួកគេអត់ចង់ជឿអីដែលមិនមែនជាគំនិតរបស់ពួកគេ Because it did not match with their idea ពួកអត់មានស៊ីចង្វាក់ជាមួយនឹងការគិតរបស់ពួកគេទេ But don't forgetWhat is the right one? What is the valuable one? តែអីតើជាត្រឹមត្រូវ Your idea or Bible? គំនិតរបស់អ្នកត្រឹមត្រូវឬព្រះបន្ទូលរបស់ព្រះអង្គត្រឹមត្រូវ Please be serious and please be honest to yourself. សូមអ្នកទាំងអស់គ្នាស្មោះត្រង់ជាមួយនឹងអ្នកទាំងអស់គ្នាខ្លួនឯង What is more important thing? អ្វីដែលសំខាន់ And after rainstopped the ark ark was stopped rested on the mountains of Ararat
បន្ទាប់ពីភ្លៀងឈប់ធ្លាក់ទូកនោះបានទៅនៅនឹងភ្នំមួយឈ្មោះថា Ararat. And Bible is specifying the place where the ark rested. ហើយព្រះគម្ពីរបានបង្ហាញពីទីតាំងដែលទូកនោះនៅ So this is the story of the Noah's ark. នេះគឺជារឿងរ៉ាវដែលកើតឡើងនៅក្នុងជំនាន់របស់លោកណូអេ So do you think this is the story or this is the tradition or this is the history? How do you think? អ្នកអរគុណគិតថារឿងហើយដែលកើតឡើងមិញហ្នឹងដែលនិយាយប្រាប់មិញហ្នឹងគឺជារឿងនិទានទៅនិទានឬគឺជារឿងអ្វី God wants us to believe based on the fact. ព្រះអង្គចង់ឲ្យអ្នកទាំងអស់គ្នាជឿទៅលើអ្វីដែលមានភស្តុតាងពិតប្រាកដ Based on the evidence. គឺភស្តុតាងចាំជឿ That's why God left many evidences for us to see. អញ្ចឹងបានព្រះអង្គបានសល់ទុកនៅភស្តុតាងជាច្រើនឲ្យមនុស្សបានឃើញ You know, true belief is not a fantasy. ពីព្រោះការជឿមែនតើគឺមិនមែនលេងលេងទេ True belief should be based on the fact. ការជឿមែនតើគឺតើតាមានភស្តុតាងមិនជឿ So we will see the evidence of the Noah's ark. ឥឡូវយើងទៅមើលពីភស្តុតាងរបស់ទូកណូអេ Before going into the detail, you know there are lots of the old story I mean traditions regarding Noah's ark over the world. ឥឡូវមុននឹងយើងនិយាយអំពីរឿងលម្អិតភស្តុតាងនោះក៏ប៉ុន្តែពីដើមឡើយក៏មានរឿងនិទានជាច្រើនបានធ្វើឡើងតែតងទៅនឹងទូករបស់ណូអេហ្នឹង And most of them have a similar story. Hey, រឿងជាច្រើនគឺមានរឿងស្តៀងគ្នា. There was God's judgment and all of the world was in under the water something like that. យើងអំពីព្រះអង្គជំនុំជម្រះមនុស្សយើងអំពីរឿងដែលស្តៀងគ្នា. Isn't it interesting? អ្នកអង្គចាប់អារម្មណ៍លើរឿងហ្នឹងទេ? Anyway, let's see. ឥឡូវយើងមើលអស់គ្នា. If this is real story or just a tradition. ឥឡូវរឿងដែលគេនិទានហ្នឹងជារឿងពិតឬក៏មិនពិត? Okay, I will check. I mean crucial point two points រឿងមានចំណុចពីរដែលយើងត្រូវគិត First is there any evidence that the whole world is covered in the water តើអ្នកតើមានភស្តុតាងណាមួយដែលបញ្ជាក់ថាពិភពលោកទាំងមូលនឹងគ្របដណ្ដប់ដោយទឹក As we saw in the Bible says every living things were dead ដូចយើងបានដឹងនៅក្នុងព្រះគម្ពីរចឹងគ្រប់មនុស្សទាំងអស់គឺបានស្លាប់ All the earth was inside the waterគ្រប់អ្វីៗទាំងអស់គឺនៅក្រោមទឹក So there should have been great change ប្រកាសមានអីផ្លាស់ប្ដូរ In the earth You know 80% of the earth is sediment layer which is formed by water flow 80% is formed by water flow កាប់ទៅផែនដីដែលយើងរស់នៅទាំងមូលហ្នឹង 80% គឺកើតដោយទឹក80%គឺជាទឹក And we can see many evidences that world has been under the water. ហើយមានភស្តុតាងជាច្រើនចង់និយាយបញ្ជាក់ថាផែនដីគឺខោគ្របដណ្ដប់ដោយទឹក Yeah, for example, this is the Grand Canyon in US. នេះគឺជាភ្នំ Grand Canyon នៅប្រទេសអាមេរិក Actually, there are many Great Canyons in US. តែប៉ុន្តែមានភ្នំរបៀបអញ្ចឹងជាច្រើននៅអាមេរិក You see, Grand Canyon that size is more than 400 kilometers. It's very big one. ទំហំរបស់វាធំធំមែនតើចម្ងាយប្រហែលជា400ម៉ែត្រ And you see, the top of the canyon has a consistent height. អ្នកអរគុណមើលទៅពីកម្ពស់របស់វាគឺអត់មានមួយខ្ពស់មួយទៀតគឺស្មើចេះ Which means that it was formed in very short period. មានន័យថាការកើតឡើងនឹងគឺក្នុងរយៈពេលខ្លីDo you think it's possible to be shaped like this in a long period of time? អ្នកគិតថាអាចធ្វើវាឡើងនៅក្នុងរយៈពេលវែងបានអត់ 100 million years of time? 100,000 ឆ្នាំ? I don't think so. ខ្ញុំមិនគិតចឹងទេ. It's not rational at all. មិនគិតចឹងទេ. And we can find some fossils of sea creature in high mountains. អ្នកអរគ្នានឹងគេបានរកឃើញពី fossils របស់សត្វត្រីរបស់សមុទ្រហ្នឹងនៅលើភ្នំ Even we go to Himalaya mountain which is highest mountain in the world ទោះបីយើងទៅភ្នំហេម៉ាឡាយដែលជាភ្នំដ៏ខ្ពស់បំផុតនៅលើផែនដី You can find this kind of sea creature fossils យើងឃើញប្រភេទសត្វសមុទ្របែបនេះ Many fossils all around the world show the evidence that all world was under the water ចង់បញ្ជាក់ថារាល់ fossil ដែលបានបន្សល់ទុកហ្នឹងបញ្ជាក់ថា
ครบอย่างទាំងអស់ហ្នឹងគឺវានៅខាងក្រោមទឹក And you see this kind of a very unique fossil អានេះគឺបង្ហាញពី fossil មួយដែលចម្លែកគ្មានពីរទេ What is this fish is doing អានេះស្អីគេ He's I cannot hear you but I can understand your voice yeah he the fish is eating the small one right នេះថាអាសត្វត្រីធំនឹងកំពុងតែស៊ីអាសត្វត្រីតូច Which means while he was eating this small one the water flows comes and it just become a fossil ចង់មានន័យថាក្នុងអំឡុងពេលតែសត្វត្រីធំនឹងចង់ស៊ីអាសត្វត្រីតូចនឹង immediatelyភ្លាមភ្លាមនោះគឺអាលំហូរនៃទឹកដ៏ខ្លាំងនោះគឺវាបុកទៅពពួកសត្វទាំងអស់នោះ So it is showing that there was rapid water flow អញ្ចឹងមិនចង់បញ្ជាក់ថាអាទឹកដែលបានឃើញនៅក្នុងវីដេអូមុននោះគឺវាលឿនហើយវាសន្ទុះខ្លាំងមែនទែន And you know in worldwide there are many salt lake ទាំងអស់គ្នាដែលបានឮថានៅក្នុងពិភពលោកទាំងមូលនោះគឺមានទន្លេអំបិលThis is salt plain in US. នេះគឺជាទន្លេអំបិលនៅប្រទេសអាមេរិក This is also inland area, not the beach area. មិននៅជិតសមុទ្រទេនៅដីគោក You know salt is produced in the sea. អ្នកដឹងហើយថាតើអ្នកអូខេដឹងហើយថាអំបិលកើតនៅសមុទ្រ Yeah. But you can find many lake salt in the inland area. កាប់ទៅគេហូរឃើញទន្លេអំបិលនឹងច្រើនណាស់មិនមែននៅសមុទ្រទេគឺនៅទន្លេ This is Lake Uyuni in Bolivia, South America. នេះនៅអាមេរិកខាងត្បូងគឺទន្លេអំបិល This is This lake is bigger than Chungcheongnam-do. Do you know Chungcheongnam-do? ធំជាងឆុងឆុងដូធំជាងឆុងដូ It's bigger than yeah. ធំជាងទៀតធំជាងទៀត Reserved salt is more than 10 billion ton ទម្ងន់របស់អំបិលដែលគេហូបគេស្មានទៅគឺច្រើនជាង10កោត How come inland area there are lots of salt សម័យមកហេតុអីមកនៅទន្លេសោះមានច្រើនមានអំបិលច្រើនម៉េច Actually very easy It was under the water នេះស្រួលតែក៏ប៉ាត់គឺវាគ្របដណ្ដប់ដោយទឹក Let's see the video clip regarding this Lake Uyuni ហើយមើលវីដេអូមួយគ្នាThe Salar de Uyuni. Nothing but salt for 4,500 square miles. It is so bright out here that you have to wear sunglasses and be covered from head to toe at all times. We are in Bolivia, near the crest of the Andes, at the largest salt flat in the world. It looks like a snow-covered wonderland.But these crystals leave a bitter taste. Este es puro sal, 100% sal. 100% más, mucho más sal. That's salty. Add some water to this setting and watch heaven meet earth. But beneath this surface is a major moneymaker, lithium. The metal element that powers our batteries, electric cars, and phones, so much of our lives today.And Bolivia, one of the poorest countries in South America, hopes it will revolutionize its economy by becoming the Saudi Arabia of lithium, but we'll get to that in a moment. These reflecting pools have made the Salar an international tourist destination. You see, all salts are there. In inland area in Bolivia. This kind of salt lake is in China and Peru and Mongolia as well. កាប់ទៅប្រភេទទន្លេដែលមានអំបិលហ្នឹងគឺនៅប្រទេសចិនក៏មាននៅម៉ុងហ្គោលីក៏មានដែរ Because there was worldwide flood in this world. ដោយសារតែមានទឹកជំនន់ពេញផែនដីពីមុនមក So we saw there are many evidence the whole world was inside the water. ឥឡូវយើងឃើញហើយថាមានភស្តុតាងថាពីមុនមកគឺមានទឹកចំនួនប៉ັດជាគ្រប់ដណ្ដប់ផែនដីមែន And second more crucially ឥឡូវយើងមើលទៅពីចំណុចទី2ដែលយើងឆ្លើយ If the Noah's Ark is a Noah's Ark still exists in the mountain Ararat then we can believe
បើសិនជាមានបើសិនជាគ្រឿងផត់តាំងដែលតកតទៅនឹងទូករបស់ណូអេហ្នឹងនៅនឹងភ្នំអារ៉ារ៉ាត់ពិតមែនគឺជារឿងពិត How do you think អ្នកអូខេគិតថាមានមែនឬក៏អត់ Does the ark still exist or not គិតថាទូកហ្នឹងនៅសល់ដល់សប្តាហ៍ហ្នឹងអត់ It's more than 5000 years ago យូរហើយតាំងពីមុន5000ឆ្នាំមុនម្ល៉េះ Is it possible to exist គិតថាសមហេតុផលនឹងនៅទៅសល់ដល់បច្ចុប្បន្នអត់ But as I mentioned God wants us to believe តែព្រះអង្គគឺឲ្យអ្នកជឿ So God preserved the ark for us to believe អញ្ចឹងព្រះអង្គរក្សាទុកនៅភស្តុតាងមួយចំនួនឲ្យអ្នកគ្នាបានជឿ As we saw this verse ដូចអ្នកគ្នាបានឃើញនៅព្រះគម្ពីរលោកុត្តរចំពោះ8ខ4បើសិនជាកូនទាំងឡាយរបស់អ្នកបានធ្វើបាបនឹងទ្រង់ហើយទ្រង់បានប្រគល់វាទៅក្នុងអំណាចនៃសេចក្តីកំហុសរបស់វា Bible specify the place where the ark rested ព្រះគម្ពីរបានបញ្ជាក់ថាតើទូកនោះនៅទីណា And people try to find some clue in the mountain Ararat ហើយមនុស្សជាច្រើនកំពុងតែស្វែងរកតម្រុយថាតើទូកនោះនៅណានៅភ្នំ Ararat ហ្នឹង And the experts they said they found Noah's ark អ្នកជំនាញជាច្រើនបានរកឃើញនោះទូករបស់ណូអេ And they are believing it's Noah's ark ហើយពួកគេជឿថាលេខហើយក៏ជាទូករបស់ណូអេ And you see that the writer is too small but I will read it for you អសោះទុយទុយតែប៉ុន្តែខ្ញុំនឹងអានសម្រាប់អ្នកនរគ្នា Turkish government official apply did Noah's ark to UNESCO worldwide heritage ឥឡូវហ្នឹងគេយកអាកំណត់នៃទូករបស់ណូអេហ្នឹងដាក់ទៅជាបេតិកភណ្ឌរបស់ UNESCO which means they are admitting this Noah's ark as a real history រដ្ឋាភិបាលរបស់ប្រទេសទូគីហ្នឹងទទួលស្គាល់ថានេះពិតជាអ្វីដែលបានសល់មកពីទូករបស់ណូអេមែន You see there are many books and reports about Noah's ark មានសៀវភៅជាច្រើនបានបោះពុម្ពផ្សាយទាក់ទងទៅនឹងការពិតរបស់ទូករបស់ណូអេ I touched it Noah's ark found ការរកឃើញរបស់ទូកណូអេខ្ញុំបានប៉ះវា There are many cases មានករណីជាច្រើន Who found Noah's ark in at the mountain Ararat That មានមនុស្សជាច្រើនបានរកឃើញភស្តុតាងនោះនៅនឹងភ្នំអារ៉ារ៉ាត់ And in 2009 Chinese and Turkish combined team visited Mount Ararat and they found many evidences about Noah's ark. ក្រុមជំនាញជនជាតិចិនហើយនិងជនជាតិទុរគីបានប្រមូលក្តីគ្នាទៅរកភស្តុតាងនៅក្នុងភ្នំ Ararat. And they took some videos as well. ហើយពួកគេក៏បានថតវីដេអូទុកជាភស្តុតាងផងដែរ. You see, these all things was found in Mount Ararat.ភស្តុតាងទាំងអស់នេះគឺរកឃើញពិតមែននៅក្នុងភ្នំអារ៉ារ៉ាត់ let's see one video clip អរិញទៅមើលវីដេអូមួយទៀត this is took in the mountain Ararat គឺបានថតនៅលើភ្នំអារ៉ារ៉ាត់this is inside the ark នេះគឺនៅខាងក្នុងទូកអញ្ចឹងហងកាំងមិនចាក់ទេគាត់Okay. Let's go on there. Mr. Yan. Yeah. You sit on the side and let's go. Lao kin no lan bin ko hai chai, hai mok. Tai ha bin na. Ha bin ha mai mok nei na. Ho to kin no, cha bin ko ri to hai mok ka ji. Si no da san tan wan yi. 我已經進入了方舟的遺骸的內腦 Dusty, 抽風我看到的呢就是一條木的樓梯這裡是一條木的樓梯聽不聽到有木聲Gribble 好我看大家再望上去上面見不見到一條木這裡一條木這裡一條差不多成兩三米的長木You see. ណែអង្គគ្នាឃើញហើយ same size and same material. The ark ធាតុដើម ark was found. វត្ថុធាតុដើមដូចកាលសម័យណូអេប្រវែងដូចសម័យណូអេ at mountain Ararat. របានត្រូវបានគេរកឃើញនៅភ្នំ Ararat. As Bible specified. Yeah. As Bible specified the place. ដូចជាអ្វីដែលប្រាប់បន្ទូលនៅក្នុងព្រះគម្ពីរបានចែងអញ្ចឹង. And in US they haveI mean, they have constructed this ark with same size, and this is kind of
theme park. នៅក្នុងប្រទេសអាមេរិកគេបានសាងសង់ដោយគ្នាបេបិតប្រវែងដោយគ្នានៅប្រទេសអាមេរិកហើយទីនេះគឺដូចជាទីតាំងដែលមនុស្សអាចទៅលេងបាន There are actually lots of evidence. មានភស្តុតាងជាច្រើន which is proving Noah's ark is really true. ដែលបញ្ជាក់ថាទូករបស់ណូអេពិតជាមានមែន We saw the trace of the water in worldwide. បញ្ជាក់ថាទឹកចំនួនពិតជាគ្រប់ដល់ផែនដីមែន And very crucially there are the ark in mountain Ararat. ហើយអ្វីដែលសំខាន់ជាងនោះគឺគេរកឃើញទូកនោះនៅលើភ្នំអារ៉ារ៉ាត់មែន God left the evidence for us to believe. ព្រះអង្គបានបន្សល់ទុកនូវភស្តុតាងឲ្យអ្នកទាំងអស់គ្នាបានឃើញហើយជឿ And with this Noah's flood God wants us have to get a lesson. ហើយក្នុងរឿងរ៉ាវដែលបានកើតឡើងនៅសម័យនោះអីនេះព្រះអង្គចង់ឲ្យយើងទាំងអស់គ្នាបាននៅមេរៀនមួយ This Noah's flood is clearly saying that sins should be brought to justice. ព្រះអង្គចង់មានបន្ទូថាអំពើបាបត្រូវតែរក Sins will be resulted to the God's justice. Judgment. រាល់អំពើបាបដែលមនុស្សប្រព្រឹត្តនឹងត្រូវឈរនៅចំពោះការចម្រុងចម្រាស់របស់ព្រះ When Adam and Eve disobeyed God's word, God cast out Adam and Eve. នៅពេលដែលអាដាមនិងអេវ៉ាអត់ស្ដាប់បង្គាប់ព្រះអង្គព្រះអង្គដេញពួកគេចេញពីសួនអេដែន But God gave to human being another chance. ប៉ុន្តែព្រះអង្គឲ្យឱកាសម្ដងទៀតទៅមនុស្ស But how were they? ប៉ុន្តែពួកគេយ៉ាងម៉េច? They went far away from God. ពួកគេទៅកាន់តែឆ្ងាយពីព្រះ World got full of sins. ធ្វើអំពើបាបច្រើនមែនទែន Everybody was against God.Except Noah. មនុស្សទាំងអស់គឺប្រឆាំងនឹងព្រះអង្គលើកលែងតែគ្រួសាររបស់ណូអេ But God gave one more opportunity to them. ប៉ុន្តែព្រះអង្គឲ្យឱកាសមួយទៀតទៅមនុស្ស Please ride on the ark. មកឡើងលើទូកឡើងលើទូក But they rejected. ពួកគេបដិសេធម្ដងហើយម្ដងទៀត God is long suffering but never endure forever. ព្រះអង្គពិបាកចិត្តប៉ុន្តែព្រោះនឹងមិនកើតឡើងទៅមុខទៀតទេ You have to get a lesson from the Noah's ark. Now, okay, ត្រូវតែគិតអំពីមេរៀនដែលយើងរៀនជាមួយរឿងណូអេទាំង After Adam, man's sin were increasing. បន្ទាប់ពីរឿងអាដាមកើតឡើងបន្ទាប់ពីអាដាមបានស្ដាប់បង្គាប់ព្រះអង្គអំពើបាបរបស់មនុស្សកើនឡើងច្រើនទៅច្រើនទៅ That's why God has no choice but judge the people. អញ្ចឹងឯងព្រះអង្គអត់ដឹងទៅធ្វើម៉េចទៀតទេអញ្ចឹងមានតែការកាត់សេចក្តីជំរំជម្រះជាមួយនឹងមនុស្ស By water, he destroyed all the living things.ដោយទឹកគឺព្រះអង្គបំផ្លែអ្វីទាំងអស់ដែលបងបានបង្កើត And 2 Peter chapter 3 is saying about Noah's age and our age. Peter ខ្សែទី2ចំពោះ3ខ6ដល់ខ7មែនសុភាសិតទេបងប្អូនរួចមកលោកីត្រូវទឹកនោះជន់លិចបំផ្លែងទៅតែផ្ទៃមេឃនិងផែនដីនៅជាន់នេះបានបំរុងទុកដល់ថ្ងៃជំរំជម្រះដោយសារព្រះបន្ទូលនៃទ្រង់សម្រាប់ឲ្យភ្លើងឆេះវិញហើយបំផ្លាញមនុស្សល្មើល្មើចេញ Bible is saying that world is reserved for fire ព្រះអង្គមានព្រះបន្ទូលថាផែនដីស័ក្តិសមណាស់នឹងដុតបំផ្លាញ Until the day of the judgment រហូតដល់ថ្ងៃចុងបញ្ចប់នៃការជំរំជម្រះ God is comparing with the judgment before flooded with waterព្រះអង្គបានប្រៀបធៀបការជំរំជម្រះថ្ងៃមុខនឹងជាមួយនឹងទឹកចំនួននៅសម័យណូអេ This means age of Noah នេះគឺជាយុគសម័យរបស់ណូអេ And God reserved the world until fire ឥឡូវព្រះអង្គទុកផែនដីរហូតតរតែថ្ងៃចុងបញ្ចប់គឺដុតបំផ្លាញផែនដីតែម្ដង This means the end of the days end of the world មានន័យថាគឺថ្ងៃចុងបញ្ចប់នៃផែនដីហើយ There will be judgment from God by fire គឺជាគេដីជំរំជម្រះដោយសារYou see, after Jesus died, world is in the world, the sins are more and more, getting more and more. បន្ទាប់ពីព្រះយេស៊ូវគ្រីស្ទបានសគត់អំពើបាបកាន់តែកាន់ឡើងកាន់ឡើង God will judge anyway in the world with fire. អញ្ចឹងថ្ងៃចុងបញ្ចប់នៃផែនដីគឺព្រះអង្គជំរំជម្រះជាមួយពួកគេដោយភ្លើង We are quite near to the end.អ្នកអរគ្នាគិតថាយើងជិតដល់ពេលនៅ Maybe we are living around here. ហើយយើងយល់នៅក្បែរកន្លែងកាត់ក្តីហ្នឹងឯង You know already how many sins are in the world?
Yeah, okay, đừng rồi. Thà ta ông bự bạp mình cái khăn là lớp hai đây nè. So we have to get a lesson from this Noah's flood. Là dân thời ta hiến bị mê hiến mỗi bí Noah ấy nè. And tomorrow we will see more detail with the Bible and we will find some lesson from the Bible more detail. Sai dân đừng đến chúng mình khi bắt đầu tiết ông bí bà cùng bí. So tomorrow will be more important. Sai cũng chỉ mê đến sầm khăn bên tên. Which means you have to come tomorrow. I already remember all of your face now. So please see you tomorrow. Yeah, let me pray. Thank you, Heavenly God. Thank you for giving us this great opportunity to run the Bible. Please be with all of the people here. And please help them realize God is really alive and Bible is true. Please let them have what is real love from God. Please guide us until we come back to home and please help them to come back tomorrow. Thank you for everything. I prayed in the name of Jesus. Amen. Amen.